ពុទ្ធបរិស័ទនិងបងប្អូនរួមជាតិជាទីមេត្រីលំដាប់តទៅនេះសូមអនុមោទនាស្ដាប់ព្រះធម៌ទេសនាដែលសម្ដែងដោយព្រះភិក្ខុពុទ្ធង្គលវង្សសុភ័ស្សជាមួយនឹងយើងខ្ញុំដូចតទៅតពីនេះតែគឺជាពេលវេលាដ៏សមរម្យណាសម្រាប់ពុទ្ធបរិស័ទញោមញាតិប្រុសស្រីលោកមេបាចាស់ទុំទាំងសងខាងណាកូនប្រុសកូនស្រីណាពោតាំងអារម្មណ៍តាំងចិត្តឲ្យបានស្ងប់ស្ងាត់ដើម្បីទទួលត្រង់ត្រាប់ស្ដាប់ព្រះធម៌ដែលជាព្រះពុទ្ធឱវាទជាពាក្យទូន្មានប្រៀនប្រដៅរបស់ព្រះសម្មាសម្ពុទ្ធបរមគ្រូរបស់យើងចម្រើនពរណាសូមអនុមោទនាសូមអនុមោទនាបុណ្យណាសូមអនុមោទនាស្ដាប់ព្រះធម៌សូមអនុមោទនានមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈខ្ញុំព្រះករុណាសូមនមស្ការចំពោះគុណព្រះរតនត្រ័យគុណកៅទាំង3គឺព្រះពុទ្ធព្រះធម៌ព្រះសង្ឃដោយសេចក្តីគោរពបន្ទាប់អំពីបទនមស្ការចំពោះគុណព្រះរតនត្រ័យគុណកៅទាំង3គឺព្រះពុទ្ធព្រះធម៌ព្រះសង្ឃដោយសេចក្តីសង្ខេបនេះទៅខ្ញុំព្រះករុណាអាត្មាភាពណាបានឱកាសពេលវេលាសមរម្យដើម្បីលើកយកនៅព្រះធម៌ណាជាព្រះពុទ្ធឱវាទជាពាក្យទូន្មានប្រៀនប្រដៅរបស់ព្រះសម្មាសម្ពុទ្ធបរមគ្រូរបស់យើងណាដើម្បីលើកយកមកសម្ដែងណាជាឱវាទណាពរដល់គូស្វាមីភរិយាថ្មោងថ្មីណាដែលបានចាប់ដៃគ្នាជាគូអនាគតណាពរជាមិត្ត100ឆ្នាំណារួមសុខរួមទុក្ខជាមួយគ្នាណានៅក្នុងជីវិតលោកីនេះណាបន្ទាប់អំពីណាពុទ្ធបរិស័ទញោមញាតិប្រុសស្រីលោកមេបាទាំងសងខាងបានធ្វើបទនមស្ការចំពោះគុណព្រះរតនត្រ័យសមាទានសិលនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តសូត្រនៅព្រះពុទ្ធមន្តដើម្បីសិរីសួស្តីដល់គូស្វាមីភរិយាថ្មោងថ្មីរួចមកណាឈានចូលដល់កម្មវិធីជាបន្ទាប់កម្មវិធីជាបន្តគឺអរតនីនិមន្តធម្មកថាដើម្បីសម្ដែងនៅអវាទណាពោជាពាក្យពេចធัวអាដើម្បីរំលឹកដាស់តឿនស្មារតីណាបានជាធម្មទានដល់គូស្វាមីភរិយាថ្មោងថ្មីណាក៏ដូចជាលោកមេបាចាស់ទុំណាទាំងសងខាងញាតិញោមដែលជាភ្ញៀវកតញ្ញូដែលបានអញ្ជើញមកអបអរសាទរក្នុងពិធីសិរីសួស្តីអាពាហ៍ពិពាហ៍កូនចៅប្រុសស្រីទៅតាមគន្លងប្រពៃណីជាតិគន្លងប្រពៃណីព្រះពុទ្ធសាសនាណាចម្រើនពរណាថ្ងៃនេះគឺថ្ងៃសុក9កើតខែកដិកឆ្នាំមមីឆស័កពុទ្ធសករាជ2558ត្រូវនឹងថ្ងៃទី31ខែតុលាឆ្នាំ2014ណាថ្ងៃនេះគឺជាថ្ងៃចូលរោងណាបើចម្រើនព្រះបរិត្តសូត្រមន្តហើយថ្ងៃស្អែកគឺជាថ្ងៃទទួលទានភោជនាហារណាជាថ្ងៃឆ្លងអាពាហ៍ពិពាហ៍ណាពិធីសិរីសួស្តីអាពាហ៍ពិពាហ៍ណាថ្ងៃនេះណាលោកមេបាចាស់ទុំណាទាំងសងខាងលោកមេបាខាងប្រុសលោកមេបាខាងស្រីណាបានប្រារព្ធណាពិធីសិរីសួស្តីអាពាហ៍ពិពាហ៍កូនប្រុសកូនស្រីណាដើម្បីបានចាប់ដៃគ្នាជាគូអនាគតណាពោផ្សាសាច់ផ្សាឈាមរួមរស់នៅជាមួយគ្នាជាសុខសាន្តរហូតបានកូនពូនជាចៅចាស់ព្រឹទ្ធចាស់ប្រេងណាតអង្វែងទៅដើម្បីថែរក្សាពូជពង្សវង្សត្រកូលណាកុំឲ្យបាត់បង់ណាលោកមេបាខាងប្រុសគឺមានលោកវរហៈលោកស្រីផាត់ផូលីដែលមានកូនប្រុសនាមហៈសុខៀង
ណាលោកមេបាខាងស្រីគឺមានលោកផឹមប៊ុនធឿនលោកស្រីជាភឿនណាដែលមានកូនស្រីនាមធឿនសាវរីចម្រើនពរណាសាធុណាពិធីសិរីសួស្តីអាពាហ៍ពិពាហ៍របស់យើងប្រារព្ធធ្វើនៅភូមិបឹងសង្កាត់ព្រែកភ្នៅខណ្ឌព្រែកភ្នៅរាជធានីភ្នំពេញណានៅភូមិបឹងសង្កាត់ព្រែកភ្នៅខណ្ឌព្រែកភ្នៅរាជធានីភ្នំពេញណាចម្រើនពរណាសូមអនុមោទនីសូមអនុមោទនីបនណាផ្លាស់ប្ដូរច្រើនពេកញាតិញោមពិបាកកែសម្បត្តិកំណើតណាពរហ្នឹងហើយអញ្ចឹងណាពេលវេលាសំរុំណាញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាណាបានឱកាសពេលវេលាស្ដាប់នៅព្រះធម៌ជាអាវាទណាញាតិញោមចម្លែកទេចម្រើនពរណាកាលណារៀបពិធីសិរីសួស្តីអាពាហ៍ពិពាហ៍អញ្ចឹងហើយនិមន្តព្រះសង្ឃសម្ដែងធัวណាលោកអាចារ្យថាសម្ដែងពធัวទេសនាអញ្ចឹងដូចជាចម្លែកណាចម្រើនពរពីព្រោះណាធ្លាប់ឮមកណាតាំងពីបរមបុរាណជីដូនជីតាមកថានិមន្តព្រះសង្ឃទេសនាតើតមានពិធីបន់មែនទេញាតិញោមណាដូចជាបន់បច្ច័យ4បន់ចម្រើនព្រះជន្មបន់ឆាអីចឹងទៅណាបាននិមន្តព្រះសង្ឃសម្ដែងធัวហើយដល់ពិធីសិរីសួស្តីអាពាហ៍ពិពាហ៍ហ្នឹងណានិមន្តព្រះសង្ឃសម្ដែងព្រះធัวដែរដូចជាចម្លែកណាពោមិនមែនជារឿងចម្លែកមិនមែនជារឿងប្លែកអីទេណាតាមពិតទៅទំនៀមទម្លាប់នៃការនិមន្តធម្មកថានិមន្តព្រះសង្ឃសម្ដែងអាវាទក្នុងពិធីសិរីសួស្តីអាពាហ៍ពិពាហ៍កូនប្រុសកូនស្រីហ្នឹងគឺមានតាំងពីសម័យពុទ្ធកាលមកញាតិញោមណាគឺមានជាប់ជាដំណរតជាប្រពៃណីតាំងពីសម័យដែលព្រះសម្មាសម្ពុទ្ធបរមគ្រូរបស់យើងប្រងគង់ប្រជញ្ញនៅម្លេះណាគិតទៅជាង2500ឆ្នាំហើយណាបងណាតាំងពីព្រះអង្គគង់ប្រជញ្ញនៅណាកាលនោះឯងញាតិញោមពុទ្ធបរិស័ទញោមញាតិប្រុសស្រីសម័យពុទ្ធកាលពេលដែលរៀបចំទុកដាក់កូនចៅប្រុសស្រីរៀបអាពាហ៍ពិពាហ៍កូនចៅប្រុសស្រីនឹងតែងតែអារាធនាយាងព្រះសម្មាសម្ពុទ្ធនិមន្តព្រះភិក្ខុសង្ឃទៅប្រគេនថ្វាយចង្ហាន់បិណ្ឌបាតណាកូនប្រុសកូនស្រីនឹងរៀបចំចង្ហាន់បិណ្ឌបាតថ្វាយព្រះសម្មាសម្ពុទ្ធដាក់បាតប្រគេនព្រះសង្ឃក្នុងថ្ងៃមង្គលការរបស់ខ្លួននឹងក្នុងថ្ងៃសិរីសួស្តីអាពាហ៍ពិពាហ៍នឹងណាចម្រើនពរណាប្រគេនចង្ហាន់បិណ្ឌបាតថ្វាយចង្ហាន់បិណ្ឌបាតចំពោះព្រះសម្មាសម្ពុទ្ធរួចហើយព្រះសម្មាសម្ពុទ្ធព្រះអង្គប្រទានជាអាវាទធัวអាណាមង្គលសិរីសួស្តីតួនាទីកូនប្រុសតួនាទីកូនស្រីតួនាទីស្វាមីតួនាទីភរិយាតួនាទីមាតាបិតានិងព្រះសម្មាសម្ពុទ្ធព្រះអង្គប្រទានអាវាទដល់គូស្វាមីភរិយាថ្មោងថ្មីណាគូស្វាមីភរិយាខ្លះណាបានស្ដាប់ព្រះពុទ្ធអាវាទណាពាក្យទូមានព្រៀនប្រដៅរបស់ព្រះពុទ្ធក្នុងថ្ងៃអាពាហ៍ពិពាហ៍ហ្នឹងស្ដាប់ចប់ទៅបានសម្រេចលោកុត្តរធัวញាតិញោមណាបានសម្រេចសោតាបត្តិផលគូស្វាមីភរិយាខ្លះក៏បានដល់ព្រះរតនត្រ័យយកព្រះរតនត្រ័យជាទីពឹងទីរលឹកស្មើដោយជីវិតណាប្រកាសបដិញ្ញាខ្លួនជាឧបាសកឧបាសិការក្សាសីល5ណារហូតអស់មួយជីវិតណាបានសេចក្តីសុខសេរីសួស្តីនៅក្នុងជីវិតអាពាហ៍ពិពាហ៍នៅក្នុងជីវិតគ្រួសារនឹងឯងញាតិញោមណាពីព្រោះកាលណាបានសមាទានសីល5បានរក្សាសីល5ទាំងអស់គ្នាទៅណាទាំងកូនប្រុសទាំងកូនស្រីណាស្វាមីក៏មានសីល5នៅក្នុងខ្លួនភរិយាក៏មានសិល5នៅក្នុងខ្លួនបានសុភមង្គលបានសិរីសួស្តីអត់ចេះមានអំពើហិង្សានៅក្នុងគ្រួសារអត់ប្រព្រឹត្តនៅអបាយមុខផ្សេងផ្សេងអត់ចេះផិតក្បត់គ្នាទេញាតិញោម
ណារក្សាសិល5ចេះផាត់ក្បត់គ្នាទេញាតិញោមស្វាមីភរិយាណាចម្រើនពរណាសិល5មានអីខ្លះញាតិញោមណាប្រសងណាប្រទៀនសិល5មុននេះបន្តិចនោះចម្រើនពរទី1មិនអោយកាប់សម្លាប់ជីវិតមនុស្សសត្វទី2មិនអោយលួចប្លន់ទ្រព្យសម្បត្តិរបស់អ្នកដទៃទី3មិនអោយប្រព្រឹត្តខុសនៅក្នុងផ្លូវកាមណាភរិយាស្មោះត្រង់នឹងស្វាមីត្រូវស្មោះត្រង់នឹងភរិយាណាទី4មិនអោយនិយាយភូតផលកុហកបោកប្រាស់គ្នាស្វាមីក៏មិនភូតផលកុហកបោកប្រាស់ភរិយាក៏មិនភូតផលកុហកបោកប្រាស់ស្វាមីណាព្រោះមានការស្មោះត្រង់រវាងគ្នានឹងគ្នាទៅវិញទៅមកណាញាតិញោមហើយទី5ស្អីគេចម្រើនពរណាញាតិញោមត្រៀមទាំងកេះចាំទទួលភ្ញៀវថ្ងៃស្អែកហ្នឹងញាតិញោមស្អីគេចម្រើនពរលោកចាណាសុរាមេរយៈមច្ឆបមាទត្តហាណាមិនទទួលទានមិនផឹកគ្រឿងស្រវឹងណាចម្រើនពរនឹងហើយផឹកតិចត្រូវរង្វាន់តិចផឹកច្រើនត្រូវរង្វាន់ច្រើនបានខ្សែកញាតិញោមគេបញ្ជោយើងហ៎ណាត្រង់ប្តីផឹកទៅស្រវឹងមកវិញប្រើអំពើហិង្សាដាក់ភរិយាវាយប្រពន្ធខៀវភ្នែកណាគេអត់ផ្សាយផងអាកន្លែងហ្នឹងណាអ្នកបើកបរផឹកស្រាទៅស្រវឹងបើកបរលឿនហួសល្បឿនកំណត់គ្រោះថ្នាក់ចរាចរណ៍ណាផឹកទៅកើតជំងឺរោគគៀព្យាធិផ្សេងផ្សេងនៅក្នុងខ្លួនណាខូចកាពះខូចថ្លើមប្រមាថពោះវៀនណាគេអត់ផ្សាយអាកន្លែងនឹងផងគេផ្សាយតែត្រង់ត្រូវរង្វាន់បានខ្សែកញាតិញោមណាយើងចង់បានខ្សែកកិត្តនាមគ្នាពិសាកិត្តនាមគ្នាផឹកនឹងឯងតម្រាំបានខ្សែកមួយខ្សែតម្រាំត្រូវបានខ្សែកមួយខ្សែខ្ទេចអស់គ្រឿងក្នុងណាជាងថតចម្រើនពរនឹងឯងលក់ខ្សែកនឹងមើលជំងឺអត់ជាផងណាអានឹងយើងគិតពិចារណាដោយឧបាយនៃប្រាជ្ញាទាំងអស់គ្នាណាចម្រើនពរនឹងឯងសិលទាំង5នឹងឯងជាមូលដ្ឋានគ្រឹះនៃសុភមង្គលសិរីសួស្តីណាញាតិញោមណាទោះបីលោកអាចារ្យឲ្យពរមេត្តាបៃតានឹងឲ្យពរយ៉ាងណាក៏ដោយព្រះអិនព្រះព្រំនឹងឲ្យពរយ៉ាងណាក៏ដោយក៏ប៉ុន្តែប្រសិនបើស្វាមីភរិយានឹងអត់មានសិលនៅក្នុងខ្លួនទេណាអត់ស្មោះត្រង់នឹងគ្នាទេដាច់សិក្ខាបទកាមេសុមិច្ឆាចារាហើយអត់បានសុភមង្គលអត់បានសិរីសួស្តីសុភមង្គលទេណាលោកចាណាញាតិញោមមើលជាលីក្រស្នាធ្លាប់ស្ដាប់រឿងជាលីក្រស្នារឿងព្រះវេស្សន្តរចម្រើនពរណាព្រះបាទស្រីវេស្សន្តរនិងព្រះនាងមត្រីបានរៀបចំផ្សំផ្គុំណាកូនប្រុសកូនស្រីទាំងពីរហ្នឹងឲ្យបានគ្នាជាស្វាមីភរិយាណាទៅតាមទំនៀមទម្លាប់ប្រពៃណីរបស់ស្ដេចពីបុរាណណាគេអត់ផ្សំផ្គុំជាមួយនឹងរាជបជាសាមញ្ញធម្មតាទេដើម្បីកុំឲ្យឆ្លងលោហិតណាពូណាបើមិនមានបងប្អូនបង្កើតទេបងប្អូនជាដូនមួយជាទួតមួយអញ្ចឹងទៅណាតែត្រង់អ្នកដតីក្រៅដែលមិនមែនត្រកូលជាស្ដេចហ្នឹងគេអត់រៀបចំផ្សំផ្គុំទេចម្រើនពរក្នុងថ្ងៃអាពាហ៍ពិពាហ៍ជាលីក្រស្នាហ្នឹងញាតិញោមជ្រាបទេចម្រើនពរមានទេវតាព្រះអិនព្រះព្រំចុះមកប្រសិទ្ធិពរជ័យសិរីសួស្តីញាតិញោមណាហើយមែនប្រអិនប្រព្រំណាសពនិមិត្តដូចយើងកាត់សក់ទេយើងកាត់សក់មានប្រអិនមានអីហ្នឹងគ្រាន់តែជាសពនិមិត្តទេរួចតែពេលហ្នឹងទៅជិះម៉ូតូដុបទៅផ្ទះវិញហ្នឹងណាញាតិញោមណាតែព្រះអិនព្រះព្រំដែលចុះមកកាត់សក់ចុះមកប្រសិទ្ធិពរជ័យក្នុងថ្ងៃសិរីសួស្តីអាពាហ៍ពិពាហ៍ជាលីក្រស្នាហ្នឹងព្រះអិនគឺប្រអិនមែនហ្មងញាតិញោមណាព្រះព្រំគឺព្រះព្រំតួអង្គព្រះព្រំមែនតែម្ដងចុះមកប្រោះព្រំប្រសិទ្ធិពរជ័យឲ្យចៅជាលីក្រស្នាហ្នឹងណាចាប់ដៃគ្នាជាគូស្វាមីភរិយាបានសុខសានបានសុភមង្គលសិរីសួស្តី
ណាប៉ុន្តែញាតិញោមមានជ្រាបទេចម្រើនពរគូស្វាមីភរិយាទាំងពីររូបហ្នឹងណាក្រោយមកបែកគ្នាញាតិញោមណាអត់បានសុខសាន្តនឹងគ្នាទេណាមានអំពើហិង្សានៅក្នុងគ្រួសារមានការផិតក្បត់គ្នាដោយសារអីដោយសារតែចៅជាលីដែលជាស្វាមីហ្នឹងទៅមានស្ត្រីថ្មីទៀតណាពរយោភរិយាថ្មីទៀត បំភ្លេចភរិយាដើមណាមានការផិតក្បត់គ្នាមិនស្មោះត្រង់នឹងគ្នាបែកធ្លាយសិក្ខាបទកាមេដាច់សិក្ខាបទកាមេដល់អញ្ចឹងទៅពោជ័យប្រអិនប្រព្រំទុបអត់ឈ្នះញាតិញោមណាកុំថាឡើយដល់ទៅកសែងយន់ខ្សែកថាលោកអាចារ្យណាពោសូមបីពោជ័យប្រអិនប្រព្រំក៏ទុបមិនជាប់ដែរ ពីព្រោះតែដាច់សិក្ខាបទកាមេសុមិច្ឆាចារណាអ្នកទាំងពីរនឹងបែកគ្នាណាចម្រើនពរណាអញ្ចឹងត្រូវមានការស្មោះត្រង់រវាងគ្នានិងគ្នាទៅវិញទៅមកណាចម្រើនពរទើបបានសុភមង្គលបានសិរីសួស្តីនៅក្នុងជីវិតអាពាហ៍ពិពាហ៍របស់យើងណាព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែង ណាអត្តានញ្ញេបយ៉ាងចញ្ញារខិយៈណាំងសុរខិតាំងតណមញ្ញតរង្យាមំបដិជ្ជកេយៈបណ្ឌិតោណាបើបុគ្លដឹងថាខ្លួនជាទីស្រឡាញ់ហើយណាជនអ្នកមានប្រាជ្ញាណាគប្បីថែរក្សាខ្លួននោះឲ្យបានល្អណាចម្រើនពរបើបណ្ឌិតដឹងថាខ្លួនជាទីស្រឡាញ់ហើយ គួរ្យសាខ្លួននោះឲ្យបានល្អណាគួរស្ងួនក្រងខ្លួននឹងទុកនៅក្នុងវ័យទាំង3វ័យណាមួយណានឹងពុទ្ធិកាព្រះអង្គសម្ដែងណាចម្រើនពរប្រារព្ធចំពោះពោធិរាជកុមារនៅក្នុងគម្ពីរធម្មបទធម្មបទធកថាព្រះអង្គសម្ដែងអញ្ចឹងថាប្រសិនបើបុរសស្ត្រីណាមានខ្លួនជាទីស្រឡាញ់ ដឹងថាខ្លួនជាទីស្រឡាញ់របស់ខ្លួនហើយឬចង់មានន័យថាប្រសិនបើយើងស្រឡាញ់ខ្លួនរបស់យើងចូលកុំប្រព្រឹត្តធ្វើនៅអំពើបាបកម្មណាបើស្រឡាញ់ខ្លួនកុំពួនធ្វើបាបថ្នាក់ថ្នមសុខភាពសម្រាប់សាងល្អសន្សំធัวស្អាតសង្វាធัวសឲ្យដូចជាស្ករអ្នកសាររស់ផ្អែមណាចម្រើនពរណាយើងស្រឡាញ់ខ្លួន ខំប្រឹងថែរក្សាសុខភាពណាទៅតាមក្បួនអនាម័យណានឹងក៏ជាការថែរក្សាហើយប៉ុន្តែទៅតាមអរិយវិន័យដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងណាការថែរក្សាខ្លួននឹងមិនទាន់ប្រសើរថ្លៃថ្លាទេណាលុះត្រាណាតែបុគ្គលណាដែលបាន សឡាញ់ខ្លួនហើយមិនទៅប្រព្រឹត្តនៅអំពើបាបកម្មផ្សេងផ្សេងមិនប្រព្រឹត្តនៅអំពើទុច្ចរិតមិនប្រព្រឹត្តនៅកាយទុច្ចរិតវចីទុច្ចរិតមនោទុច្ចរិតនោះទើបឈ្មោះថាជាអ្នកថែរក្សាខ្លួនដោយប្រពៃណាចម្រើនពរតម្កល់ខ្លួនទុកនៅក្នុងវ័យទាំង3វ័យណាមួយណាព្រះអង្គសម្ដែងហើយអត្តសម្មាបណៃតិ ណាការតម្កល់ខ្លួនទុកដោយប្រពៃគឺជាមង្គលជាសិរីសួស្តីដ៏ឧត្តមណាសេចក្តីហ្នឹងគឺមានណានៅក្នុងគម្ពីរធម្មបទថាសម័យថ្ងៃមួយព្រះសម្មាសម្ពុទ្ធព្រះអង្គគង់នៅក្នុងភេសកលាវ័នណាព្រះអង្គសម្ដែងព្រះធម៌ណាអត្តានញ្ញេប៉ុណ្ណេះជាដើមប្រារព្ធចំពោះពោធិរាជកុមារ ណាពោធិរាជកុមារនឹងជាស្ដេចសោយរាជណាចម្រើនពរបានឲ្យជាងកសាងប្រាសាទណាកសាងប្រាសាទកសាងព្រះបរមរាជវាំងនឹងយ៉ាងស្អាតយ៉ាងល្អប្រណិតណាកសាងវាំងប្រាសាតរួចហើយបានធ្វើពិធីបន់ឆ្លងអារាធនាយាងព្រះសម្មាសម្ពុទ្ធបរមគ្រូមួយអន្លើដោយព្រះភិក្ខុសង្ឃជាច្រើនរយអង្គ មកទទួលចង្ហាន់បិណ្ឌបាតក្នុងថ្ងៃឆ្លងណាវាំងប្រាសាទរបស់ព្រះអង្គនឹងណាប៉ុន្តែញាតិញោមជាអកុសលណាព្រះរាជាហើយនិងព្រះរាជអគ្គមហេសីតាំងពីថ្ងៃអភិសេក
ណារៀបអាពាហ៍ពិពាហ៍ជាមួយគ្នាមករាប់ឆ្នាំមកហើយអត់ទាន់មានព្រះរាជបុត្រទេញាតិញោមណាមិនទាន់មានបុត្រាបុត្រីនឹងគេទេទោះបីទៅបន់គុលពូគុលជ្រៃដូចនាងសុជាតាក៏អត់បានបុត្រដែរញាតិញោមណាលោកចាណាចង់បានបុត្រធីតា ចង់បានស្វាមីល្អនាងសុជាតាធ្វើម៉េចអាចចម្រើនពរទៅបន់គុលជ្រៃហ្នឹងញាតិញោមណាទៅបន់គុលជ្រៃបបិទ្ធទេវតាថែរក្សាគុលពូគុលជ្រៃសុំជួយនាងខ្ញុំម្ចាស់ឲ្យមានស្វាមីល្អឲ្យមានកូនប្រុសល្អណាបន់ដើមពោអញ្ចឹងហ្នឹងញាតិញោមមានញាតិញោមណាធ្លាប់ទៅបន់អញ្ចឹងហ្នឹងចម្រើនពរញោមស្រីស្រីណាពរ មានទៅបន់គុលពូឯណាបន់ទៅបានសម្រេចដោយគោលបំណងមែនញាតិញោមណាអានឹងបើយើងមិនបានស្ដាប់ព្រះធម៌ឲ្យយល់ជោលចិត្តមិនបានសិក្សានៅក្នុងច្បាប់កម្មផលយើងថាមកពីបន់គុលពូបន់គុលជ្រៃហ្នឹងហើយបានជាមានស្វាមីល្អណាមានកូនប្រុសល្អដូចសេចក្តីប្រាថ្នាណាតាមពិតមិនមែនទេញាតិញោម ណាបើចេះតែបន់ទៅវាបានដូចចិត្តមែននោះម្លេះអត់មានអ្នកណាក្រទេណាពោះហ្នឹងហើយចង់คลายទៅជាមហាសេដ្ឋីណាយកទៅជែកមួយស្និតធូបបីទៅសៃទៅដាក់បន់ក្រោមដើមពូក្រោមដើមជ្រៃទៅណាជីកបានកំណប់ជីកបានមាសទាំងពីងទាំងពីងហ្នឹងមែនទេញាតិញោមណាស្ដាប់តើណាចម្រើនពោះសូមអនុមោទនា ណាប៉ុន្តែអ្វីដែលនាំឲ្យបានសម្រេចដោយសេចក្តីប្រាថ្នាហ្នឹងគឺដោយសារអានិសង្សរបស់បុណ្យណាញាតិញោមណាបុណ្យកុសលធ្នាក់ទានបុណ្យកុសលធ្នាក់សិលបុណ្យកុសលនៃការស្ដាប់ព្រះធម៌ដែលនាងសុជាតាបានសន្សំបានសាងពីពុព្វជាតិមកជាពុព្វេកតពញ្ញតាណាចម្រើនពរនឹងឲ្យប្រសិនបើអត់មានកំណប់បុណ្យ ជាពុព្វេកតពញ្ញតាសាងពីមុនមកទេបន់យ៉ាងម៉េចក៏អត់បានសម្រេចដែរញាតិញោមដោយក្មួយក្មួយប្អូនប្អូនចិត្តដល់ពេលប្រឡងបាក់ឌុបទៅបន់ព្រះអង្គអញ្ចឹងណាញាតិញោមណាអ្នកដែលទៅបន់ហ្នឹងជួនអីមកវិញប្រឡងអត់ជាប់ផងហ្នឹងណាបន់100អ្នកជាប់បានតែម្នាក់ដល់ឆ្នាំហ្នឹងក្រសួងគេរឹតបន្តឹងទៅណាញាតិញោមណាដល់អញ្ចឹងបើទោសថាព្រះអង្គមិនជួយ បានអីនឹងជួយបើសម័យព្រះអង្គអត់ទាន់មានបាក់ឌុបផងហ្នឹងញាតិញោមណាកាលពីជាង 2500 ឆ្នាំមុនមានទាន់មានសាលាថ្នាក់បាក់ឌុបឯណាអញ្ចឹងទៅបន់ឲ្យព្រះអង្គជួយឲ្យយើងប្រឡងជាប់អីម៉េចណាញាតិញោមណាតោះឲ្យយើងខំប្រឹងរៀនខ្លួនឯងណាដល់ទៅបន់ទៅប្រឡងជាប់ថាព្រះអង្គប្រកែ ណាដល់អ្នកបន់ទៅប្រឡងធ្លាក់ថាព្រះអង្គមិនប្រកែណាតាមពិតរឿងជាប់រឿងធ្លាក់មិនមែនមកពីព្រះអង្គទេញាតិញោមណាជួនអីទៅរកលោកគ្រូស្រោចទឹកទៅរកព្រះសង្ឃស្រោចទឹកណាដឹកគុណអ្នកស្រោចទឹកព្រះអង្គអ្នកស្រោចទឹកអង្គខ្លះហ្នឹងលោកអត់មានបាក់ឌុបផងហ្នឹងញាតិញោមណាលោកគ្រូស្រោចទឹកប្រឡងបាក់ឌុបខ្លួនឯងមិនទាំងជាប់ផងណា បើខ្លួនឯងប្រឡងបាក់ឌុបអត់ទាំងជាប់ផងធ្វើម៉េចនឹងស្រោចទឹកឲ្យក្មួយប្អូនប្អូនប្រឡងជាប់ទៅណាបើលោកគ្រូប្រកែប្រឡងជាប់ខ្លួនឯងបាត់ហ្នឹងមែនទេលោកចាណាចម្រើនពរសូមអនុមោទនាណាព្រះពោធិរាជកុមារនេះឯងខំបួងសួងបន់ស្រន់អរុគអរៈណាទេវតាយ៉ាងណា ប្រាថ្នាសុំកូនប្រុសកូនស្រីណានៅតែមិនបានដូចបំណងញាតិញោមពីព្រោះធម្មតាទេគូស្វាមីភរិយាជាទូទៅកាលណាចាប់ដៃគ្នាជាស្វាមីភរិយាហើយតែងតែប្រាថ្នាចង់បានបុត្រណាពោដើម្បីបន្តពូជពងវង្សត្រកូលរបស់ខ្លួនបន្តស្នងគេមរតកអញ្ចឹងណាពោ ដល់ទៅអត់បានបុត្រអញ្ចឹងញាតិញោមដឹងយ៉ាងម៉េចឯងចម្រើនពរព្រះរាជាអត់មានព្រះរាជាបុត្រដើម្បីស្នងរាជព្រួយបារម្ភដែរណាពរអត់ពីព្រះអង្គទៅមិនដឹងបានអ្នកណាស្នងរាជទៀតណាចម្រើនពរណាដល់អញ្ចឹងក្នុងថ្ងៃបុណ្យឆ្លងវាំងប្រាសាទហ្នឹង
ព្រះរាជាបានក្រាលកំរាលសម្ពួតកម្ពុលញាតិញោមយកសម្ពួតកម្ពុលដែលមានតម្លៃរាប់សែនកហបណៈណាក្រាលតាំងពីក្នុងវាំងប្រាសាទរហូតទៅដល់ផ្លូវដែលត្រូវចូលទៅក្នុងវាំងណាបងក្រាលតាំងពីក្នុងវាំងនឹងមកតាំងពីខ្លោងទ្វារចូលវាំងប្រាសាទនឹងរហូតចូលមកដល់ក្នុងវាំងហើយព្រះអង្គព្រះរាជាណាព្រះបាទពោធិរាជកុមារនឹងបានសច្ចាប្រណិធាននៅក្នុងចិត្តថាប្រសិនបើអាត្មាអញបានកូនប្រុសឬក៏កូនស្រីណាមិនប្រកាន់ទេលើកមុនថាចង់បានតែកូនប្រុសដើម្បីស្នងរាជប៉ុន្តែឥឡូវមិនអីទេណាឲ្យតែបានបុត្រទោះបីកូននោះជាកូនប្រុសក៏ដោយកូនស្រីក៏ដោយឲ្យតែបានគឺថាសូមឲ្យព្រះសម្មាសម្ពុទ្ធបរមគ្រូព្រះអង្គយាងជួននៅលើកំរាលក្រណាត់កម្ពុលដែលក្រាលទទួលព្រះអង្គហ្នឹងណាញាតិញោមស្ដាប់តន់ស្ដាប់យល់ទេញាតិញោមអានេះគេហៅថាផ្សងសច្ចាណាញាតិញោមណាប្រសិនបើព្រះអង្គយាងជួននៅលើកំរាលហ្នឹងគឺព្រះអង្គនឹងបានកូនប្រុសឬក៏បានកូនស្រីណាដល់អញ្ចឹងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ជ្រាបញាតិញោមជ្រាបថាព្រះរាជានិងព្រះអគ្គមហេសីក្នុងជាតិនឹងគឺមិនអាចមានកូនទេណាដោយសារផលអំពើបាបដែលព្រះអង្គបានធ្វើពីមុនមកដល់អញ្ចឹងពេលដែលព្រះសម្មាសម្ពុទ្ធយាងមកដល់ច្រកខ្លោងទ្វារចូលព្រះអង្គអត់ជាន់នៅលើកំរាលនឹងញាតិញោមណាសូមបីព្រះរាជាព្រះអគ្គមហេសីក្រាបទូលអង្វរយ៉ាងណាក៏ព្រះសម្មាសម្ពុទ្ធព្រះអង្គមិនយាងជាន់ព្រះអង្គនៅឈរណាឈរស្ងៀមណាពេលនោះឯងព្រះសម្មាសម្ពុទ្ធព្រះអង្គក្រឡេកសម្លឹងមើលព្រះអានន្ទណាព្រះអានន្ទយល់ទៅដល់ពុទ្ធអធិស្ស្រ័យយល់ទៅដល់ព្រះពុទ្ធបំណងក៏បានទូលថ្វាយព្រះរាជាបបិទ្ធមហារាជប្រសិនបើមហារាជចង់ឲ្យព្រះសម្មាសម្ពុទ្ធយាងចូលទៅក្នុងព្រះបរមរាជវាំងសូមព្រះអង្គមូសាកណាត់នឹងចេញក្រាលអាកំរាលដែលក្រាលទទួលព្រះអង្គហ្នឹងឲ្យសាត្រឡប់ចេញបានព្រះសម្មាសម្ពុទ្ធព្រះអង្គយាងចូលណាដល់អញ្ចឹងព្រះរាជាក៏បានប្រើឲ្យពួករាជបរោះពួកអាមាត្យហ្នឹងមូសាកណាត់នឹងចេញទៅពីព្រោះព្រះសម្មាសម្ពុទ្ធព្រះអង្គអត់យាងទៅញាតិញោមណាពេលព្រះសម្មាសម្ពុទ្ធព្រះអង្គយាងចូលទៅដល់ក្នុងវាំងប្រាសាទគង់នៅលើពុទ្ធាសនៈដ៏ប្រសើរហើយព្រះរាជាព្រះអគ្គមហេសីព្រះរាជវង្សានុវង្សបានរៀបចំបណៃតភោជនថ្វាយព្រះសម្មាសម្ពុទ្ធប្រគេនព្រះភិក្ខុសង្ឃដើម្បីសោយឆាន់ណាព្រះសម្មាសម្ពុទ្ធប្រងសោយចង្ហាន់ប្រសងឆាន់ចង្ហាន់រួចហើយបងធ្វើផតតានុមោទនីពេលនោះឯងព្រះរាជាព្រះបាទពោធិរាជកុមារនឹងបានចូលទៅក្រាបទូលសួរព្រះសម្មាសម្ពុទ្ធណាបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គនេះបានដល់ព្រះសម្មាសម្ពុទ្ធបរមគ្រូដល់ព្រះរតនត្រ័យជាទីពឹងទីរលឹកដល់ទៅ3លើកដល់ទៅ3ដងណាហេតុអ្វីគ្រាន់តែព្រះអង្គយាងជួននៅលើកំរាលដែលទូលព្រះបង្គំជាខ្ញុំក្រាលប៉ុណ្ណឹងព្រះអង្គមិនយាងជួនពីលើណាព្រះរាជានឹងសួរថាតើមូលហេតុអីបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គមិនយាងជួននៅលើកំរាលហ្នឹងណាបានព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងណាបបិទ្ធមហារាជចុះតើមហារាជក្រាលកំរាលហ្នឹងមានផ្សងសច្ចាថាម៉េចដែរបបិទ្ធព្រះអង្គដល់ចម្រើនខ្ញុំព្រះអង្គក្រាលកំរាលហ្នឹងណាបាននឹកគិតផ្សងសច្ចាថាប្រសិនបើអាត្មាអញបានកូនប្រុសឬក៏កូនស្រីសូមឲ្យព្រះសម្មាសម្ពុទ្ធយាងជួននៅលើកំរាលហ្នឹងណាបបិទ្ធមហារាជព្រោះហេតុនោះហើយទើបតថាគតមិនយាងជួនលើកំរាលដែលព្រះអង្គបានក្រាលទទួលដំណើរតថាគតណាបបិទ្ធព្រះអង្គដល់ចម្រើនតើក្នុងជាតិនេះខ្ញុំព្រះអង្គពីរនាក់ភរិយាជាមួយនឹងអគ្គមហេសីនឹងមិនមានបុត្រស្នងតកូលទេឬព្រះអង្គ
ព្រះអង្គហើយនឹងព្រះអគ្គមហេសីមិនមានបុត្រស្នងរាជទេមិនមានបុត្រស្នងត្រកូលឡើយណាថាតើមូលហេតុអីព្រះអង្គបានជាខ្ញុំព្រះអង្គមិនអាចមានបុត្រដើម្បីស្នងត្រកូលដើម្បីស្នងមរតកអញ្ចឹងណាពេលនោះព្រះសម្មាសម្ពុទ្ធព្រះអង្គបានសម្ដែងប្រវត្តិអតីតនិទានព្រះរាជាប្របាទពោធិរាជកុមារ នឹងព្រះអគ្គមហេសីញាតិញោមណាញាតិញោមណាចង់ដឹងប្រវត្តិព្រះរាជាទេចម្រើនពរមូលហេតុអីបានអត់មានបុត្រអញ្ចឹងណាសូមអនុមោទនីសូមអនុមោទនីបុណ្យណាចម្រើនពរណាព្រះអង្គសម្ដែងកាលពីអតីតកាលព្រះរាជានិងព្រះអគ្គមហេសីនឹងគឺជាអ្នកចំនួន ណាជានាយពាណិជ្ជណាជាពាណិជ្ជករណារកស៊ីជួញដូរតាមសំពៅហ្នឹងញាតិញោមសម័យថ្ងៃមួយស្វាមីភរិយាទាំងពីររូបហ្នឹងបាននាំទំនិញតាមសំពៅជាមួយនឹងពួកពាណិជ្ជជាច្រើនរយនាក់ទៀតណាឆ្លងកាត់មហាសមុទ្រណាពេលដែលសំពៅដឹកទំនិញហ្នឹងទៅដល់ពាក់កណ្ដាលសមុទ្រ ស្រាប់តែវាមានខ្យល់ព្យុះរលកបោកបោកមកណាបាក់បែកសំពើនឹងវាធ្លាយលិចសំពើនឹងទៅញាតិញោមណាលិចសំពើនៅកណ្ដាលមហាសមុទ្រណាពេលនោះឯងភរិយាស្វាមីទាំងពីររូបនឹងណាយោងតែអាត្មាយកឲ្យតែរួចអាយុជីវិតទេញាតិញោមលែងគិតពីរឿងទ្រព្យសម្បត្តិមាសប្រាក់កហាបណៈអីទាំងអស់បោះបង់ចោលទាំងអស់ ណាពវេបវ៉ាតោងបន្ទះក្តារមួយណាហែលបណ្ដែតខ្លួនពីរនាក់ភរិយាស្វាមីនឹងមកណាហើយមនុស្សរាប់រយនាក់នៅលើសំពើនឹងត្រូវខ្លាយទៅជាចំណីឆ្លាមកកចំណីសត្វអណ្ដើកទាំងអស់ញាតិញោមនៅក្នុងសមុទ្រណាចម្រើនពណ៌នឹងឲ្យដោយឡែកបានរស់តែភរិយាស្វាមីពីរនាក់ហ្នឹង ណាតោងបន្ទះកដាហែលតាមទឹកនឹងមកទៅនៅនឹងកូនកោះមួយកណ្ដាលមហាសមុទ្រណាកោះនឹងនៅកណ្ដាលមហាសមុទ្រនឹងអត់មានពួកមនុស្សរស់នៅទេតែមានពួកសត្វស្លាបជាច្រើនណាដោយសេចក្តីស្រេកឃ្លានគូស្វាមីភរិយាទាំងពីរហ្នឹងណាមិនដឹងជាបានអ្វីបរិភោគក៏បានយកពងសត្វ ណាពងសัตว์បាក់សាបាក់សៃហ្នឹងញាតិញោមពងសัตว์ស្លាប់ហ្នឹងឯងណាពងសัตว์ហ្នឹងយកមកបរិភោគហ្នឹងឯងយកកំណាត់ឫស្សីស្ងួតហ្នឹងគួតជាមួយគ្នាទៅណាបានឆេះទៅជាភ្លើងណាដុតពងសัตว์ហ្នឹងបរិភោគចុះឃ្លានណាញាតិញោមណាញាតិញោមធ្លាប់ទទួលទានអញ្ចឹងឯងចម្រើនពណ៌ណា นางไอ้เติบสาติ่งปองไม่ได้ลูกเยยลูกตานาสวามัยภริยาตั้งปีรูปนั้นนาบริโภคปองสัตว์นั้นนาดอลเติบปองสัตว์นั้นเวอ้อเติบโยอาโกนสัตว์นั้นสำลับโยมาบริโภคเตียนาอ้อปีโกนสัตว์เติบเมสัตว์นั้นก็โยสำลับนาก็สำลับเพื่อเชื่อจำในบริโภครวมรู้นาเชื่อมวยสวามัยภริยา ตั้งปีเนี่ยในเลือกก้อนนั่งเงียบโยมน่ะในตั้งปีวัยปะทอมตั้งปีครัวในเขมรอายุมาเพยพลายนะจำรานปอรอโหดดอลวัยกันดาลรอโหดดอลวัยจงกร้อยมาชีวิตนั่งคือรู้ในเลือกก้อนนั่งรอโหดเงียบโยมอดเมียนสมเปอร์อดเมียนเนี่ยดำนาตามสมเปอร์นามวยมาเจาะจอดในกะไลนั่ง ดำใบบานเฟอร์ดำนาเจนปีกอกนังเต้นารู้ในปีเนี่ยพระเยซูวาไม่ในเลิกกอกนังไอ้นาตั้งปีวัยเขมรโหดดอลวัยจ้ะนาอ้อชีวิตในเลิกกอกนังไอ้ก็รู้อาศัยหนึ่งปองสัตว์หนึ่งโกนสัตว์หนึ่งชีวิตสัตว์ในเลิกกอกนังเงียบโยมนาพระสัมมาสัมพุทธองค์สำแดงประวัติมาปนังหาย นาปองก็บานสำแดงนามเนียลเนี่ยต่างหลายนาพระเยซูวาไม่แต่งปีรูปนั้นนาคือบานเมาเชียพระเยซูนาสวาไม่นั่นคือเมาเชีย
ព្រះរាជាព្រះបាទពោធិរាជកុមារហើយភរិយានាយពៀនិចកាលនោះបានមកជាអកមហេសីនឹងញាតិញោមណាព្រះអង្គសម្ដែងថាអ្នកទាំងពីរក្នុងជាតិនឹងមិនអាចមានបុត្រដើម្បីស្នងត្រកូលទេដោយសារបាបកម្មដោយសារទោសណាផលនៃអំពើបាណាតិបាត ដែលអ្នកទាំងពីរបានធ្វើកាលដែលនៅជានាយពៀនិចនឹងចម្រើនពរណាស្ដាប់តួនស្ដាប់យល់ហ្នឹងញាតិញោមណាសូមអនុមោទនាណាអញ្ចឹងទៅព្រះអង្គសម្ដែងណាប្រសិនបើបុគ្គលសម្គាល់ថាខ្លួនជាទីស្រឡាញ់ហើយគប្បីថែរក្សាខ្លួនហ្នឹងឲ្យបានល្អគប្បីតម្កល់ខ្លួនទុកនៅក្នុងវ័យទាំង 3 វ័យណាមួយ ណាចម្រើនពរអត្តានញ្ញេបយ៉ាងជាញ្ញារខយៈនឹងសុរខិតំតណមញ្ញតរង្យាមង្បដេជគិយៈបណ្ឌិតោណាបើបណ្ឌិតដឹងថាខ្លួនជាទីស្រឡាញ់ហើយគួររក្សាខ្លួននោះឲ្យបានល្អគួរស្ងួនក្រងខ្លួនទុកនៅក្នុងវ័យទាំង 3 វ័យណាមួយណាវ័យទាំង3ណាពពៈធម្មវ័យវ័យទី 1 ណាមជ្ឈមវ័យវ័យកណ្ដាលវ័យទី 2 បច្ឆមវ័យវ័យទី 3 វ័យចុងក្រោយណាព្រះអង្គសម្ដែងថាប្រសិនបើយើងស្រឡាញ់ខ្លួនណាត្រូវថែរក្សាខ្លួនក្នុងវ័យទាំង 3 ហ្នឹងឲ្យបានល្អកុំប្រព្រឹត្តធ្វើនៅអំពើបាបក្នុងវ័យទាំង 3 ហ្នឹងណាវ័យបឋមត្រូវខំប្រឹងប្រែងស្វែងរកចំណេះវិជ្ជាខំប្រឹងប្រែងសិក្សារៀនសូត្រ វ័យកណ្ដាលត្រូវខំប្រឹងប្រែងស្វែងរកទ្រព្យសម្បត្តិប្រកបដោយធម៌វ័យចុងក្រោយត្រូវរក្សាសីលណាសមាទានសីលបំពេញសេចក្តីល្អដើម្បីជាប្រយោជន៍ទៅកាន់បរលោកណានឹងគឺឈ្មោះថាថែរក្សាខ្លួនឲ្យបានល្អនៅក្នុងវ័យទាំង 3 ណាមិនប្រព្រឹត្តធ្វើនៅអំពើបាបកម្មផ្សេងៗនៅក្នុងវ័យទាំង 3 ណាសូមអនុមោទនាណានឹងគាត់ជារឿងឯងញាតិញោមណាដើម្បីពុទ្ធបរិស័ទញោមញាតិណាគិតពិចារណាទាំងអស់គ្នាថ្ងៃតទៅនេះទៅអាត្មាភាពណាមុននឹងបញ្ចប់នៅព្រះធម៌ណាសូមសម្ដែង ណាជាអវាទណាតួនាទីស្វាមីភរិយាណាដើម្បីបានជាគោលគំនិតសម្រាប់ណាសិក្សាស្វែងយល់នៅក្នុងទ្រឹស្ដីពុទ្ធសាសនាដើម្បីណាជាជំនួយស្មារតីដល់គូស្វាមីភរិយាថ្មោងថ្មីថាតើព្រះសម្មាសម្ពុទ្ធបរមគ្រូព្រះអង្គសម្ដែងអវាទអប់រំយ៉ាងណាខ្លះ ដល់គូស្វាមីភរិយាថ្មោងថ្មីញាតិញោមណាញាតិញោមពុទ្ធបរិស័ទក្មួយក្មួយប្អូនប្អូនណាលឺសូពាក្យថាធัวអាស្មើនឹងបានតែមនុស្សចាស់ណាចម្រើនពរមិនមែនសម្រាប់មនុស្សចាស់ទេញាតិញោមណាសម្រាប់មនុស្សគ្រប់វ័យទាំងក្មេងទាំងចាស់ណាបើនិយាយចាស់ក៏ត្រូវដែរប៉ុន្តែមិនមែនចាស់អាយុទេគឺចាស់ឧបនិស្ស័យណាធัวព្រះសម្មាសម្ពុទ្ធនឹង សម្រាប់អ្នកដែលមានឧបនិស្ស័យចាស់ខ្លាណាចម្រើនពរហ្នឹងហើយណាតួនាទីទី 1 របស់ស្វាមីព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាសម្មាអ្នកនាយកណាស្វាមីត្រូវស្រឡាញ់រាប់អានភរិយាពេញទីណាចាត់ទុកភរិយានឹងណាជាភរិយាពេញច្បាប់ពេញមុខពេញមាត់តែម្ដង មិនមែនជាភរិយាលួចលាក់នោះទេណាពូគឺយើងរៀបការពេញច្បាប់ភរិយាពេញច្បាប់ស្វាមីពេញច្បាប់តែម្ដងណានឹងគឺជាតួនាទីទី 1 របស់ស្វាមីណាតួនាទីទី 2 ណាអវិមានអ្នកនាយកណាដោយការមិនប្រមាថមើលងាយភរិយាតទៅថ្ងៃមុខទៅភរិយាមានបុត្រប្រុសស្រីទៅ ណាធម្មតាទេគេថាស្ត្រីដូចជាផ្កាណាផ្ការីកហើយតែងតែយ៉ាងម៉េចញាតិញោមរីកលហូតនឹងមិនព្រមរយទេអ្ហ៎ពូណាមើលតែលោកយាយលោកតាមើលតែលោកឪពុកអ្នកម្ដាយទៅរូបរាងកាយរបស់យើងມັນខុសគ្នាទេណាចម្រើនពូនឹងឯងអញ្ចឹងពេលដែលភរិយាណាមានបុត្រធីតាទៅ
Na thom thoy samroh teu swamei ko mon trou na pramat meul ngiey phariya dae neu tae sralanh phariya doich daem na po kom aoy sralanh khnie lok laeun paem laheim ban tae tabong na po doich doich nyam ampeu pi kul teu mon nyet nyom na nyet nyom pi sa ampeu pi sa pi chong teu mon rư pi kul teu mon na chamran po luk ta luk yei na Pisa pikul tau mon rư pi chong tau mon Na cemran po Chlai trong na cemran po kong ko hok di kon na po Na pisa pikul tau mon rư pi chong O pikul tau mon sa thuk na som mat chia srai na Ba pisa pikul tau mon pa em ba na ta bo ngay nhiên nhong Na pi ta bo ngô pa em ah cemran po Na ngay pa em la hem Na chạc tức mình lịch tê Bạn ta ơ mà con ta sạp một tích ơ mà thằng ta sạp một tích ở mong nhìn nhớ Nà đòi ta chống sạp mên tên ở mong Nà ngài xa lanh kia cùng ơ đốt nhằm bư bì côl tư môn á khmui bồn bồn Nà ngài xa lanh kia đốt nhằm ổng bư bì chông tư môn Bồ mấy mưa tệ Nà xa lanh kia đốt dương tổ tùa tiên ổng bư bì chông tư môn Na chuộc kia tầm bốn phá em là mô mê Na ơ mà con ơ mà thăng tới phá em tích Na chìm ra anh bồ ơ mà thăng tới phá em tích Đo tới khang cúl phá em mên tên tay mà đồ Na chìm ra anh bồ nâng ngay Na rụp riêng cài rồi bò dưỡng Na vì tay tới trụt trùm cồm kia Na miền rụp miền rụp miền tục chăng ai Na bà xanh bà dương xa lanh kia xâm lăng khơi tại rụp tay mà giáng Pê đài rụp nâng vía Na trụt trôm cồm kia tới có chạp đà mơ mộc kia lên chồng mà chìm ra anh bồ Nhưng bàn xa lanh kia Trời ở miên thua mê ta cả rô ná chìa mùi Na chìm ra anh bồ Na rụp xo là o riêng cua xa lanh Tài chanh là o chất cùng nật chìa Mình dù bọn mãn rụp cho rí Ai chất là o chía mình chạc lời Ná chìm ra anh bồ Mẹ này ớt lục dây lục tá Nà rụp dưỡng cháy chìm ra anh bồ Lục dây đại chlô kè chọc mơ mộc luôn ai nhé Nà đọt thầm mình cụp oi nớ Nà đọt thầm mình toàn cụp oi phóng Ná chìm ra anh bồ Cao tè bà xanh chìa bàn nâng lục tá Mình bồm lụt đầy bà chăm sài Lực chùm nôn chô tờ đẳng ấy ná nhiệt nhóm Nâng ấy bật mình có hụt chẳng nghe nà kì mơ tế kà bì môn nó Bần tái xa ta kà bì hà hụt sập chân nàm môn Bần tái vây xa ta vô tư nà ơ tớ Nà thô mà chết vô tớ vinh ơ tớ nà nhật nhộm Nâng ấy bần tái lục dây lục tá nơi tái cổ rốt sở lành khá nì Đòi xa ấy Đòi xa lục dây lục tá miên thua mê ta kà rô nà nơi khá nông khá luôn Nâng ấy thua mê ta kà rô nà nâng mình chết chắc chủ rìa cổ âm kìa Chỉ mỗi nâng rụp riêng cài tê Nà xôm ôi cư xoa mây phía đại dế Sở lành khía bà cốp đòi tất chất mê ta kạ rô nà Nà chìm ràn bò xôm ạ nô mô tà nì Nà công bà mạt mờ nghề khía Nà ti bây ả nẹ tê chạ đại dạ dế Nà xoa mây mần trái bà prít khá bọt chất phía đại dế lai Nà tách lô miên phía đại dế hai tử lộp lẹ miên sở trái thơ mây tiết Nâng khó tùa này tì rồi bọn xoa mây à chìm ra anh bò Nâng ôn bó Nâng chìa tùa này tì tì bây ná chìm ra anh bò Nâng tùa này tì tì buôn Ísaraya vô sở kê nè Nâng xoa mây trâu bọc côl phiếp chìa Ísara Phiếp chìa thông ôi đo phía đại dì Bạn này thà ôi bọc buôn căn lùi nhật nhóm Ná chìm ra anh bò Nhật nhóm Nâng nhóm bó Nhóm sầy sầy nạ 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 căn lùi chìm ra anh bò Nhôm srei nhôm pro chim ran po Lục tá ôm mà chá Nà dây cán á po Nâng ai nâng Ísaraya vô sở kê nè Nà phát đol hiếp chìa Ísara Phát đol hiếp chìa thông Khănông ca cục krong xê tờ cách krua xa nâng Tờ áo phẹ rì dìa Phẹ rì dìa càn lôi Nà cùng áo đôi bọt chim riêng Cái nà tục srei bắt đây càn lôi Má nhả xua chiêng thọt mất đằng chim ran po ná Mạch tớ Đây càng lối nâng à bà bá ná bò Nâng lưu sâu kê này dê chẳng à thma mà đăng đá Nà nâng cư bà côl phiếp chìa thông Ôi đo phía đại dìa chìa mê phía Càng côn sao xếp tờ cách cửa xa Xoa mấy tờ xoay nhờ đọc trọp bàn trọp máu bàn lối máu Bà côl ôi phía đại dìa chìa nẹ càng chìa nẹ tục đạ
នឹងឯងទៅថតក្នុងពិធីការពិធីបន់បានលុយថ្លៃឈ្នួលថតមកបកគោលឲ្យភរិយាទាំងអស់ណាចម្រើនពរនឹងឯងពេលត្រូវការចាយបានទៅសុំបើកយកពីភរិយាមកវិញចម្រើនពរនឹងឯងប៉ិនអូបើលុយធ្លាក់ទៅដល់ដៃភរិយាដល់ដៃប្រពន្ធហើយមិនងាយបេះទេណាចម្រើនពរតឹងណាចឹងបានប្រុសប្រុសខ្លះគាត់លាក់លុយទុកញាតិញោមណាជឿថាមានចឹងឯង ញាតិញោមណានឹងឲ្យបានលុយមកលាក់ទុកថាអូបើបកគោលឲ្យយាយនឹងទាំងអស់មិនងាយបេះទេកូនតឹងណាណាអញ្ចឹងតោះតលាក់ទុកខ្លះណាហើយតួនាទីទី5ណាតួនាទីទី5អលង្ការានុពទាននៃអ្នកណាក្នុងនាមជាស្វាមីត្រូវឧស្សាហ៍ផ្ដល់គ្រឿងអលង្ការគ្រឿងតុបតែងខ្លួនដល់ភរិយាមើលភរិយានឹងណាឲ្យមានសម្លៀកបំពាក់ថ្មីចាស់ គ្រឿងអលង្ការពាក់ឲ្យបានល្អសមរម្យចូលជំនុំចំណោមចំណោមចុះនឹងគេធ្វើជាប្តីរបស់គេមិនមែនស្រួលទេណាញាតិញោមពិបាកណាញាតិញោមមើលខំស្វែងរកទ្រព្យបានមកហើយមិនទុកដាក់ខ្លួនឯងទៀតបកគលឲ្យភរិយាណាស្វែងរកទ្រព្យណាទិញគ្រឿងអលង្ការឲ្យដល់ភរិយា ណាប៉ុន្តែដល់ពេលភរិយាមានគ្រឿងអលង្ការមានសម្លៀកបំពាក់ថ្មីស្លៀកពាក់ចូលជំនុំចំណោមនឹងគេចោះទៅសួរថាខ្ពស់មុខខ្ពស់មាត់អ្នកណាញាតិញោមណាខ្ពស់មុខខ្ពស់មាត់ស្វាមីនោះទៅវិញតើចម្រើនពរគេថាសំណាបយោងដីស្ត្រីយោងបុរសណាចម្រើនពរណាស្ដាប់តើណាចម្រើនពរទាំងអស់គ្នាក្មួយក្មួយប្អូនប្អូនណាសូមអនុមោទនា นังไงเนี่ยได้มันตวนมีกูนะก็สดับเตอร์บันเต็กเตอร์นะเคโลมันบานในมวลปไดจิกลมาสมได้เอาวานจังโอ้ทลอบบานสดับกาลปีนเอกระมมกระมล้อในเลี้ยวเทวเจเนกระมดอบองประบองใส่ดีกลสมได้หายไอ้กนาจำไอ้ตัวในตีสวามัยเตอร์เทวยางไม่ตัวในตีแพร่ระเยียเตอร์เทวยางไม่นะจำรานเปอ นังไอตัวในตีระบบสวามัยคือเมียนพรำปนังไอตัวในตีระบบพระเดียนาตัวในตีระบบพระเดียก็เมียนพรำได้เปรียสมาสามปุตปองสมได้นะปอแม่นาธมาเพียบเจเนสมได้เนี่ยทัวนึงนาตัวในตีระบบพระเดียตีมวยโสสังวิหิตะกรรมมอนตานากวบใบจัดใจกางเงี้ยดอยละอเรียบจอมเพียสมบัย นาเตียสมบัยตัวใบเตียนังโตเตียนังนามันหล่อยางนากอดอ้อยกับปันตายประสันแบบพระเดียเชี่ยสตรีกรุบเละเชี่ยเนี่ยเมียนปราญญาอาจเรียบจอมเตียนังอ้อยบานสะอาดบานหล่อนาสวามัยสละลังเป็นเช็ดนาเปิลสวามัยเมาปิดเฟือกาอ้อกำลังเว้งนามอดอลเคยเตียสมบัยยังเรียบจอมบานหล่อ จังเต๋อก็ช่วยกัดบันทอยเพียบตกลำบากเพียบเหนื่อยนายระบบสวามัยนังได้นะจำรานปอนายจังบานเปรียสมาสามปศปองอบรมโกนใส่ระบบปองเนี่ยนาขนมเนียมเจียมเมพเตียนังเตยเจ๊จัดใจเรียบจอมการเงียบเตียดอยละอนาเปิลสวามัยมันเนื้อเตยเฟื่องไม่เต๋อเงียบเงียบดาวเลงเตียเก่งจังเนาะจำรานปอนายโยมใส่มาเย้ น่าโยมเย้ไม่เต๋อน่าเปลลูกตาเติบชัวสายบัดยังไม่เต๋อกุยตามหมดจะด่ากุยประตอกระตุยเคลียเวกบางเนรอใจจังอ่ะปอมันจังเลยนะปอเปสวามัยมันเนื้อเตี้ยเรียบจอมเตี้ยสมบัยเมื่อไทยน่าเตี้ยสมบัยบานละอ่อน่านังเกี่ยตัวในตีตีมวยน่าตัวในตีตีปีระบบพระเดียโสสังเฮตะปะเรจเนีย นาบันในทาเอาสังครัวเงียดต่างซองคางนึงอ้อยสมาคเนียนาสังครัวเงียดคางเยิ้งหายหนึ่งเงียดใส่ไคลเงียดคางประเดี๋ยนั้นเต้สังครัวอ้อยบานสมาคเนียปกเมฆมาได้เมฆปกประกาศมาได้ประกาศนั้นเต้อุปถัมเต้รอบอ่านอ้อยสมาคเนียกลมอ้อยลุ่มเอียงมาคางมาคางกลมอ้อยทุ่นมาคางมาคางนะจำรานปอ การนั้นเบื้องสละลายรอบอันเงียบมันสมาคเนี้ยลุ่มเอียงทุนเตอร์มาค้างมาค้างอาจนวมอ้อยใบบะแปรสรำในขนมกรมกรูซานะจำรานปอในไงเงียบเงียบเมียนชงอเลยแต่ให้ได้บานเชียเปรียสมาสามปุตอบรมปดายโกนใส่ทา
ឲ្យសង្គ្រោះញាតិទាំងសងខាងនឹងឲ្យស្មើគ្នាចម្រើនពរណាពីព្រោះភរិយាពីព្រោះកូនស្រីជាអ្នកកាន់លុយជាអ្នកកាន់កូនសោសេដ្ឋកិច្ចគ្រួសារណាចម្រើនពរណាហើយតួនាទីទី3អនតេចារិណីណាភរិយាមិនត្រូវក្បត់ចិត្តស្វាមីទេស្វាមីក៏មិនត្រូវក្បត់ចិត្តភរិយាភរិយាក៏មិនត្រូវក្បត់ចិត្តស្វាមីដែរទាំងពីរអ្នកហ្នឹងគឺស្មោះត្រង់នឹងគ្នាទុកចិត្តគ្នាណាទោះបីបែកគ្នាទៅធ្វើការរាប់ថ្ងៃរាប់ខែក៏ទុកចិត្តថាភរិយាណាភរិយារបស់អាត្មាអញស្វាមីរបស់អាត្មាអញមិនបែកចិត្តទៅមានបុរសដតីទៅមានស្ត្រីដតីទៀតទេណាប្រព្រឹត្តស្មោះត្រង់នឹងគ្នាទៅវិញទៅមកណាចម្រើនពរណានឹងតួនាទីទី3តួនាទីទី4សម្បតញ្ញៈអនុរក្ខតេណាភរិយាត្រូវថែរក្សាទ្រព្យដែលស្វាមីរកបានមកដោយល្អណាបុរាណភាសិតខ្មែរយើងថាម៉េចលោកចាថាខ្លែងហើត្បិតខ្យល់នាយថ្កើងត្បិតពុលរក្សាឲ្យសុខទ្រពគង់ត្បិតស្រីចេះសំចៃទុកផ្ទះធំស្រណុកត្បិតភរិយាជាណាចម្រើនពរណាភរិយាជាមិនមែនភរិយានឹងអត់ឈឺទេចង់មានន័យថាជាភរិយាគ្រប់លក្ខណាពរភរិយាគ្រប់លក្ខណាមានប្រាជ្ញាចេះមើលថែរសាទ្រពសម្បត្តិនឹងឲ្យបានគង់វង្សល្អប៉ិនមិនមែនបានន័យថាស្វាមីមិនចូលរួមទេស្វាមីក៏ចូលរួមថែរសាការពារទ្រពសម្បត្តិដែរប៉ុន្តែបុរាណខ្មែរយើងបានឲ្យតម្លៃទៅលើស្ត្រីជាមេផ្ទះណាចម្រើនពរហ្នឹងហើយហើយតួនាទីទី5អនលសាសប្បកិច្ចេសុណាក្នុងនាមជាភរិយាមិនត្រូវជាបុគ្គលខ្ជិលច្រអូសឡើយមិនត្រូវជាមនុស្សខ្ជិលច្រអូសត្រូវតែជាមនុស្សឧស្សាហ៍ណាប្រកបមុខរបរទទួលទានស្វាមីក៏ត្រូវឧស្សាហ៍ភរិយាក៏ត្រូវតែជាអ្នកឧស្សាហ៍ទាល់តែអ្នកឧស្សាហ៍ទាំងពីរអ្នកបានអាចរកទ្រព្យបានណាបងឥឡូវណាយើងទៅចាប់ដៃគ្នាដំបូងណាក្រោយមកមានកូនប្រុសស្រីទៅត្រូវណាត្រូវចិញ្ចឹមកូនប្រុសស្រីអញ្ចឹងប៉ះសិនបើយើងក្រីក្រទ្រព្យសម្បត្តិយើងមិនអាចបំពេញតួនាទីរបស់យើងជាឪពុកម្ដាយរបស់គេបានទេណាចម្រើនពរណាអញ្ចឹងត្រូវតែជាបុគ្គលឧស្សាហ៍ប្រកបមុខរបរណាស្វែងរកទ្រព្យសម្បត្តិណាដើម្បីឲ្យក្រុមគ្រួសារនឹងមានសុភមង្គលមានសិរីសួស្តីបានកូនប្រុសកូនស្រីមកក៏ចិញ្ចឹមបីបាច់ថែរក្សាកូននឹងឲ្យបានល្អបំពេញតួនាទីរបស់ខ្លួនជាឪពុកម្ដាយនឹងឲ្យបានល្អរៀបចំអនាគតកូនប្រុសកូនស្រីនឹងឲ្យមានសុភមង្គលឲ្យមានសិរីសួស្តីណាចម្រើនពរសូមអនុមោទនាសូមអនុមោទនាបុណ្យណាស្ដាប់បានទាំងអស់គ្នាទេពរណាចិត្តមួយម៉ោងណាសំដែងអវាទណាពរដោយថ្មាភិបជម្រាបអញ្ចឹងថាដោយសារឃើញបងប្អូនណាពុទ្ធបរិស័ទលោកមេបាភ្ញៀវកតញ្ញូទាំងអស់គ្នាអង្គុយកៅអីចឹងតែក៏សំដែងឲ្យបានពេលរៀងវែងតិចណាចម្រើនពរប៉ុន្តែឥឡូវប៉ុណ្ណឹងចុះល្មមសំរុំហើយរយៈពេលណាជិត1ម៉ោងណាចូល50នាទីជាងណាពរណាមុននឹងបញ្ចប់នៅព្រះធัวការសំដែងអវាទធัวអាជូនដល់គូស្វាមីភរិយាថ្មោងថ្មីណាក្នុងថ្ងៃសិរីសួស្តីអាពាហ៍ពិពាហ៍បានលើកយកនៅព្រះធัวដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសំដែងជាប់តាក់ទងនឹងការស្រឡាញ់ខ្លួនណាបើស្រឡាញ់ខ្លួនកំពួនធ្វើបាបបើស្រឡាញ់ខ្លួនកុំប្រព្រឹត្តនៅអំពើអបាយមុខបើស្រឡាញ់ខ្លួនកុំប្រព្រឹត្តនៅអំពើទុច្ចរិតណាចម្រើនពរហើយលើកនៅរឿងព្រះបាទពោធិរាជកុមារណាហើយចុងក្រោយគឺបានសម្ដែងជាប់តាក់ទងនឹងតួនាទីរបស់ស្វាមីភរិយាណាស្វាមីមានតួនាទី5យ៉ាងឯភរិយាក៏មានត
ទួនាទីប្រាំយ៉ាងស្មើគ្នាគប្បីសង្គ្រោះគ្នាទៅវិញទៅមកប្រកបដោយធัวកាលណាបើស្វាមីភរិយាបានបំពេញទួនាទីរបស់ខ្លួនបានល្អរៀងៗខ្លួនហើយទេវតានិងតាមបីបាច់ថែរក្សាប្រសិទ្ធិពរជ័យដល់គូស្វាមីភរិយាទាំងពីរណាឲ្យបានរួមរស់នៅជាមួយគ្នាជាសុខសាន្តរហូតដល់ចាស់ព្រឹទ្ធចាស់ព្រេងខំជេករបូតខំពោតរបេះខ្មោចទាល់តម្រេះធ្វើលែងត្រូវណាចម្រើនពរសូមអនុមោទនាសូមអនុមោទនាបុណ្យណាសូមប្រសិទ្ធិពរជូនពរជូនជ័យសិរីសួស្តីដល់គូស្វាមីភរិយាថ្មោងថ្មីណាសូមឲ្យមានសុភមង្គលសិរីសួស្តី ជារៀងរហូតតទៅណាពរចាប់ដៃគ្នាណាជាមិត្ត100ឆ្នាំណាប្រកបដោយសិរីសួស្តីសុភមង្គលណារកស៊ីមានបានតិចតិចជុំនៅក្នុងក្រុមគ្រួសារបានកូនពូនជាចៅណាចម្រើនពរហើយសូមជូនពរដល់លោកមេបាចាស់ទុំទាំងសងខាង ណាលោកមេបាខាងប្រុសលោកមេបាខាងស្រីលោកតាលោកយាយលោកប្រុសលោកស្រីណាក្មួយក្មួយប្អូនប្អូនយុវជនយុវនារីកុមារាកុមារីណាដែលជាភ្ញៀវកិត្តិយសទាំងអស់ដែលបានអញ្ជើញមកអបអរសាទរក្នុងពិធីសិរីសួស្តីអាពាហ៍ពិពាហ៍កូនប្រុសកូនស្រីនេះណាចម្រើនពរសូមទទួលបាននៅពុទ្ធពរទាំងឡាយ5ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងបដិភាណៈគ្រប់គ្រប់គ្នាកំបីឃ្លៀងឃ្លាតឡើយសូមអនុមោទនាសូមអនុមោទនាបុណ្យណាចម្រើនពរការសម្ដែងអវាទធัวអ
Hmm.